អរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាទេដែរញ៉ាំទឹកដោះគោរួមជាមួយអ្នកគ្រូយ៉ាងសប្បាយរីករាយតាយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតអមមិញមិញនេះកូនកូនទាំងអស់គ្នាបានចូលរួមចាអានមកចំណងជើងរួមជាមួយអ្នកគ្រូបន្តទៅទៀតនេះជួយកូនទាំងអស់គ្នាចូលរួមប៉ាន់ស្មាននិងទុះទេមើលមើលតាខ្លឹមសារនៃអត្ថបទខ្លីរបស់យើងបន្តិចទៀតនេះចាមានខ្លឹមសារដូចម្តេចដែរចាកូនមើលមើលរូបភាពបែបនេះហើយទីឆៃសដាតំ ចាមានន័យថាទីទីហ្នឹងជាឈ្មោះរបស់អ្នកណាដែរកូនកូនមើលមើលចាប្រហែលជាឈ្មោះរបស់ក្មេងប្រុសម្នាក់នេះហើយណាចាទីទីហ្នឹងប្រហែលជាទីឆៃសដាតំហើយនេះផ្លាស់សដាតំហ្នឹងចាហើយប្រហែលជាឲ្យលោកតាម្នាក់នេះជាអ្នកបេះឲ្យគាត់ចាហើយសដានេះប្រហែលជាវាទុំទៅលើតោហើយណាកូនមើលមើលនេះជាតោវាទុំទៅលើតោទៅចាអ្នកក្មេងប្រុសម្នាក់នេះក៏ឲ្យលោកតានេះចាបេះជូនគាត់មែនអត់ ចាអរគុណមែនតើកូនសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាចាប្រកាសជាបានទោះទាញនឹងប៉ាន់ស្មាននៅខ្លឹមសាររួចរាល់ហើយបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាត្រៀមចូលរួមស្ដាប់និងអាននៅខ្លឹមសារនៃអត្ថបទខ្លីរបស់យើងពិតប្រាកដតែយ៉ាងណាដែរតោះកូនទាំងអស់គ្នាចូលរួមសង្កេតមើលអត្ថបទខ្លីយើងតើដូចអ្វីដែលកូនប៉ាន់ស្មានដែរឬទេចា ចាកូនមើលមើលចាចំពោះកូនដែលមានសិភៅជំនួយកូនទាំងអស់គ្នាយកសិភៅជំនួយរបស់កូនមកចាកូនទាំងអស់គ្នាត្រូវយកសិភៅជំនួយរបស់កូនហើយចូលរួមអាននៅអត្ថបទខ្លីនៅក្បែររូបភាពនេះណាចាចំពោះកូនដែលពុំមានសិភៅជំនួយទេត្រូវចូលរួមអានអត្ថបទខ្លីជាមួយអ្នកគ្រូនៅលើក្តារខៀនតោះត្រៀមរួចរាល់ចាប់ផ្ដើមអានចាជាដំបូងនេះកូនស្ដាប់អ្នកគ្រូសិន ទីទីឆៃសែដាតុំចាទីទីទីសែដាតុំចាតាទីទៅបេះសែដាចាសែដាតុំទៅលើតូចាទីទីឆតេះដៃអចា ទេទីឆៃសែដាតុំចាអរគុណមែនតែនសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមចាចូលរួមស្ដាប់អ្នកគ្រូអានអត្ថបទខ្លីបន្តទៅទៀតនេះជួយកូនទាំងអស់គ្នាចាប់ផ្ដើមអានរួមជាមួយអ្នកគ្រូតោះចាប់ផ្ដើមអានទីទីឆៃសែដាតុំចាទីទីទីសែដាតុំចាតោះបន្តទៀត តាតៃទៅបេះសែដាចាបន្តសែដាទុំទៅលើតូចាបន្តទីទីឈោទេដៃអចាបន្តទៀតទីទីឆៃសែដាទុំ ចាអរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានខិតខំប្រឹងប្រែងចូលរួមអាននៅអត្ថបទខ្លីរួមជាមួយអ្នកគ្រូតោះអរគុណកូនបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាប់ផ្ដើមអានអត្ថបទខ្លីដែលខ្លួនឯងត្រៀមរួចរាល់ចាប់ផ្ដើមអានចាចា ចាបន្តទៀតចាបន្តចាអរគុណមែនតើកូនសង្ឃឹមថាកូនគ្រប់គ្នាប្រកាសជាបានចូលរួមអាននៅអត្ថបទខ្លីទាំងនៅក្នុងសៀវភៅជំនួយរបស់កូនចានិងចានៅលើក្តារខៀនរួមជាមួយអ្នកគ្រូណា តោះអរគុណមែនតើកូនយ៉ាងណាដែរចំពោះចាអ្វីដែលកូនបានប៉ាន់ស្មាននឹងទុះទីពីខាងដើមចាតើត្រឹមត្រូវខ្លះដែរឬទេចាគឺលោកតាម្នាក់នេះគាត់ចាគាត់ឈ្មោះអីគេកូនចាគឺគាត់ឈ្មោះតាតីចាហើយចៃប្រុសម្នាក់នេះគឺគាត់ឈ្មោះអីចាគឺគាត់ឈ្មោះទីទីទីណាកូនចាគាត់ឈ្មោះទីទីចាហើយគាត់បានចាឲ្យលោកតាម្នាក់នេះចាគាត់ទី ឆៃសែដាតុំនេះណាកូនណា អ្នកសែដានឹងសែដាតុំនេះពួរលឿង
ចាអរគុណមែនទែនកូនសង្ឃឹមតាកូនប្រកាសជាបានចូលរួមចាចូលរួមឆ្លើយនឹងប៉ាន់ស្មាននៅខ្លឹមសាររបស់យើងបានត្រឹមត្រូវបន្តទៅទៀតនេះចាបន្តពីកូនបានចូលរួមអាននៅអត្ថបទខ្លីរួចមកអ្នកគ្រូចង់ដឹងថាតើកូនណាខ្លះបានចង់ចាំចានៅខ្លឹមសាររបស់យើងខ្លះតោះឥឡូវនេះអ្នកគ្រូនឹងមានសំណួរមួយចំនួនសួរទៅកាន់កូនកូនទាំងអស់គ្នាសំណួរទី1សួរថាតើទីទីទាចាទាឆៃអ្វីកូនចាទីទីទាឆៃអ្វីដែរចាសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវគឺទីទីចាអ្នកក្មេងប្រុសម្នាក់នេះគាត់ទាឆៃសាដាសាដាតំណាកូនណាចាល្អមែនទែនកូនសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវតោះបន្តទៀតសំណួរទី2សួរថាចាតើនរណាជាអ្នកបេះសេដាចាឲ្យទីទីកូនតើនរណាជាអ្នកបេះសេដាឲ្យទីទីចាចាអរគុណមែនតើសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវអ្នកដែលបេះសេដាឲ្យទីទីគឺជាចាតាតាតៃណាកូនណាចាល្អមែនទែនកូនចាតោះបន្តទៀតសំណួរទី3សួរថាហេតុអ្វីទីទីឈរទេះដៃអហេតុអ្វីបានជាទីទីឈរទេះដៃអកូនចាបានជាទីទីឈរទេះដៃអពីព្រោះចាទីទីនឹងបានតតៃបេះសេដាទុំឲ្យហើយគេនឹងប្រកាសជាបានញ៉ាំសែសេដាណាកូនណាចាអរគុណមែនទែនកូនកូនទាំងអស់គ្នាតោះចុងក្រោយចាតើនៅផ្ទះរបស់កូនទាំងអស់គ្នាមានដំណាំហូបផ្លែអ្វីខ្លះដែរឬក៏មានដាំផ្លែឈើអ្វីខ្លះកូនចាសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវណានៅផ្ទះរបស់កូនប្រកាសជាមានចាមានផ្លែសេដាមានផ្លែទៀបមានផ្លែឈើអ្វីផ្សេងផ្សេងទៀតជាច្រើនហើយណាចាអរគុណមែនទាំងកូនតោះបន្តទៅទៀតនេះចាអ្នកគ្រូអរគុណកូនជាខ្លាំងដែលបានខិតខំប្រឹងប្រែងអានអន្តបត្តិនិងឆ្លើយសំណួររួមជាមួយអ្នកគ្រូតោះកូនទាំងអស់គ្នាចាត្រៀមយកក្តារឈ្នួនដីសរឬក៏ហ្វឺតមកចាចាហើយហើយរនៅកូនចាតោះជាដំបងនេះជួយកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូសិនបន្លឺអ្នកគ្រូនឹងបន្លឺសោពាកទីតៃចាម្ដងទៀតទីតៃកូនទាំងអស់គ្នាជួយរួមគិតមើលមើលថាពាកទីតៃចាសរសេរដូចម្ដេចខ្លះដែរជួយរួមឆ្លើយប្រាប់អ្នកគ្រូមើលចាពាកទីតៃគឺមានតចាមានអីទៀតកូនចាគឺមានស្រៈអីចាមានអីទៀតចាគឺមានតចានឹងស្រៈអីគេកូននឹងស្រៈអៃចាតោះឥឡូវនេះកូនចង់ដឹងទេតើអ្វីដែលកូនប្រាប់អ្នកគ្រូត្រឹមត្រូវអត់ចូលរួមសង្កេតមើលលើក្តារខៀនទាំងអស់គ្នាចាទីតៃសរសេរដូចអ្វីដែលកូនចាបានប្រាប់អ្នកគ្រូដែរឬទេចាតោះឥឡូវនេះកូនផ្ទៀងផ្ទាត់ពាក្យទីតៃចាគឺមានតចាស្រៈអីនិងតស្រៈអៃសង្ឃឹមថាកូនប្រកាសជាចូលរួមចាប្រាប់អ្នកគ្រូបានត្រឹមត្រូវហើយកូនត្រូវតែចំណាំពាក្យទីតៃគឺសរសេរបែបនេះចាតោះបន្តទៅទៀតនេះកូនយកក្តារឈ្នួនរបស់កូនមកកូនត្រៀមសរសេរពាក្យតទាចាម្ដងទៀតតទាចាកូនទាំងអស់គ្នាគិតមើលពាក្យតទាសរសេរដូចម្ដេចខ្លះចាតទាគឺមានតចាមានអីទៀតកូនចានឹងមានតស្រៈអីគេចាគឺស្រៈអាចាតោះឥឡូវនេះកូនទាំងអស់គ្នាចាស្ដាប់លោកគ្រូម្ដងទៀតតទាគឺមានតចាមានតនិងស្រៈអាតោះកូនចាប់ផ្ដើមសរសេរពាក្យតទាចូលក្តារឈ្នួនរបស់កូនចំណែកឯអ្នកគ្រូអ្នកគ្រូនឹងសរសេរនៅលើក្តារខៀនចាប់ផ្ដើមសរសេរចាតើតាទាសរសេរដូចម្ដេចខ្លះដែរ
ចាសង្ឃឹមតើកូនទាំងអស់គ្នាប្រកបជាចូលរួមសរសេរបានត្រឹមត្រូវណាតោះមើលផ្ទៀងផ្ទាត់ទាំងអស់គ្នាពាក្យតោទាគឺមានតោចាចានឹងតោចាហើយនឹងមានស្រៈស្រៈអ៉ាអបអរសាទរផងណាកូនសង្ឃឹមតើកូនទាំងអស់គ្នាប្រកបជាបានចូលរួមសរសេរពាក្យតោទាចូលក្នុងក្តារឈ្នួលបានត្រឹមត្រូវតែប្រសិនបើកូនសរសេរពុំតបបានត្រឹមត្រូវល្អណោះត្រូវចូលរួមកែលម្អដោយពាក្យតោទាលើក្តារខៀនណា ចាអរគុណតោះឥឡូវនេះកូនយកក្តារឈ្នួលរបស់កូនហើយហើយនៅកូនតោះកូនចាប់ផ្ដើមសរសេរពាក្យចាបន្តដោយកូនយកសៀវភៅសរសេររបស់កូនមកចាដូចមុនដែរកូនទាំងអស់គ្នាត្រូវទុកចន្លោះដើម្បីសរសេរមេរៀនរបស់យើងគឺមេរៀនទី 24 ផ្ចេញជាអ្នកតបសំស្រាកចាអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាយល់នៅអ្វីដែលអ្នកគ្រូបានប្រាប់ តោះកូនសរសេរពាក្យបន្ទាប់ចាពីចាកន្លែងដែលកូនទុកចន្លោះមកចូលក្នុងសៀវភៅសរសេររបស់កូនកូនចាប់ផ្ដើមសរសេរពាក្យទូចាមកដងទៀតទូសរសេរមកកូនតើទូសរសេរដូចខ្លះដែរទូ ចា ហើយហើយនៅទូចាអរគុណមែនតើសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមសរសេរពាក្យទូចូលក្នុងសៀវភៅរួចរាល់ហើយណាតោះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើកូនសរសេរបានត្រឹមត្រូវអត់ចាទូ ចាតោះកូនមើលមើលចាតូគឺមានផ្ចេញជាអ្នកតូចាហើយនៅស្នាក់ឯគេដែរកូនចាគឺជាស្រៈអូចាសង្ឃឹមថាកូនចាប្រកាសជាបានចូលរួមសរសេរពាក្យតូចូលក្នុងសៀវភៅត្រឹមត្រូវណាតែប្រសិនបើកូនសរសេរខ្វះចន្លោះបន្តិចបន្តួចត្រូវចូលរួមកែលម្អដូចជាពាក្យតូដែលអ្នកគ្រូបានសរសេរនៅលើក្តារខៀនចារួចរាល់ហើយនេះ ចាអរគុណមែនទែនកូនតោះបន្តទៅទៀតនេះកូនចាប់ផ្ដើមសរសេរពាក្យបន្ទាប់ពីពាក្យតូចូលក្នុងសៀវភៅដដែលកូនចាប់ផ្ដើមសរសេរពាក្យទីម្ដងទៀតទីចាទីចាកូនគិតមើលមើលសរសេរដូចខ្លះទៅ ចាទីចាហើយហើយនៅកូនចាសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមចាចូលរួមសរសេរពាក្យទីរួចរាល់ហើយតោះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើកូនសរសេរបានត្រឹមត្រូវដែរឬទេតោះកុំមើលមើលពាក្យទីចាតោះពិនិត្យមើលទាំងអស់គ្នាទីគឺមានផ្ចេញជាអ្នកតោហើយនឹងស្រៈ អីចាអបអរសាទរផងណាកូនចំពោះកូនដែលចូលរួមសរសេរបានត្រឹមត្រូវតែប្រសិនបើកូនសរសេរខ្វះចន្លោះចាបន្តិចបន្តួចនោះត្រូវចូលរួមកែលម្អចាដូចជាពាក្យទីដែលអ្នកគ្រូបានបង្ហាញនៅលើក្តារខៀនណាចាអ្នកទីចាហើយហើយនៅកូនចាអរគុណសង្ឃឹមថាកូនប្រកាសជាបានចូលរួមសរសេររួចរាល់ហើយ តោះបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាចាប់ផ្ដើមសរសេរពាក្យបន្ទាប់ទៀតចានៅក្នុងសៀវភៅដដែលកូនចាប់ផ្ដើមសរសេរពាក្យដតៃចាដតៃចាដតៃ
con chưa rùm mà xe mà con ta đặt tay sẽ xe đêm đấy khá đó tay chá hai hai đến đây con chá sẵn không ta con cực nếp và cắt chế bàn cho rùm sạch xế nạ bịa đặt tay chá hai hai chá ạ con mẹn tên sẵn không ta con và cắt chế sạch xế rùi rùi hai ta mọc tiếng toát chá ta đặt tay sạch xế đền đầy khá ta nà con mơ ta công tiếng toa tiếng ác nế bịa đỏ tây cứ miền chân chân nè đó cha miền chân chân nè đó hay nâng sải kê con nế cha nâng sải ai cha con sẵn khâm tha con tiếng ác nế bà gọt chị bàn chô rùm cha chô rùm xa xê bịa đỏ tây bàn trầm trời ná miền đó miền tô nâng sải ai ná จ้าประสันบะกอนสะเซปุ่มตอมันตรมตรัยละอ๋อเนาะตรัยจูรวมกายลำอ้อยบานตรมตรัยโดยจะเปียดอัดไตได้ในกรุบานสะเซนเลิกดาเขียนให้ให้ได้ไหนจ้าอากรเมนเต็นเกินตาบันตาตะเตียดนี้บันตาปีกอนบานจูรวมสะเซเปียจ้าโจขนองสิเพอรุ่ยเมาส์จ้าก้อนถึงอาคเนียตรัยจูรวมสะเซบําเป็นเปียไอตรัยหนึ่งรูปเพียบรวมจมวยในกรุบันตอบเตียด จ้าจุดประกอบในเมียนสิเพย์จุ่มหน่วยก่อนถึงอาคเนียบางสิเพย์จุ่มหน่วยหรือบางก่อนเนาะจ้าเนี่ยเชียร์สิเพย์จุ่มหน่วยหรือบางก่อนเนาะจ้าให้ก่อนถึงอาคเนียไตรจูรุมมาร์กจะในตุ่มปวดตีมือโดยสายปีดาได้จ้าก้นตะบงเป็นเปี้ยไอเตรนังรูปเพียบนี้บังเป็นเช่นเช่นเนี้ยหรือก็สระหรือก็เชียงไอเตรนังรูปเพียบนี้นะก่อนนะ จ้าเมียนใบดุเพียดนั่งใบเปียดได้ขี้จึงพวกคนได้ปมเมียนเต้ไตรโจรมมเป็นยรมชูมวยเนี่ยครุ่นนั่นเลิกได้ขี้จ้าจ้าก่อนถึงอักเนตระบมเป็นตัวซ้อจ้าไอ้บานตรำไตรนะจ้าตาตาก่อนตระบมเป็นตัวซ้อไว้ขลาดได้ ตาให้ฮารินาก้อนตาจะดำบงนี่เจ้าก็ต้องอักเนียโจรวมสังเกตเมื่อจ้ารูปตีมวยนี่คือเจ้ารูปตีจ้ารูปตีให้แกเมียสระอ้ามาออกตายยังตระบงเป็นเส้นจะเนี่ยเอาไว้ได้ดำใบบ้านเจี๊ยบเปี๊ยดโดยรูปเพียบระบายเยอะจ้ารูปเพียบตีนะก้อนจ้าตาบรรตาเตี้ยก็ต้องอักเนียโจรวมสังเกตเมื่อรูปเพียบตีปีจ้ารูปเพียบตีปีนี่คือเจ้ารูปแสดงเห็นอะไรก้อน จ้าคือเจรุพลายสายสายดาตายสายดาระบายเย็นเป็นนิตาต้มหรือก็มันต้มเมื่อปลเรืองอ๋อเวียเมียนปลเรืองตายเวียต้มอ่ะก้อนเนี่ยปลเรืองจะอันจะอายนั้งจ้าก็เจี๊ยสายดาต้มได้ไล่นักน้องจ้าเปียระบายเยิงนั้งจ้าเมียนเปียสายให้เมียนเปียดาตาเตยบ่มเป็นจ้าตัวสอไปคลาดดำใบบานเจี๊ยเปียสายดาสายดาต้มจ้าอ่ะก้นตา บรรทัดปฏิเนี่ยก่อนเสมอรูปติใบเป็นแบบดองจำปรูปติใบนี่ก็เจอรูปกับใบได้ก่อนสกอลอันจ้าก็เจอรูปตู่จ้าดิฉันก่อนทำบ่มเป็นตัวซอไว้คลาดดำใบบานเจี๊ยบตู่จ้าตาคำไอ้ดวงจำมิวเจอก่อนจากอักเนี่ยจับดามเจอรูปบ่มเป็นตัวซอรวมชิมวยเนี่ยกระดูนะให้ปรับเนี่ยกระดูกอักเนีย จ้าตาการมาเราเพียบตีมวยนี่ก็เจอรูปเตี้ยตายเยอะเมียนสระอาหายตายยังตราบมเป็นเช่นจะเนี่ยเอาไว้ได้ดับใบบานเจ็บเปียเตี้ยก่อนจ้าละอ่อนนะก็ยังตราบมเป็นเช่นจะเนี่ยโตจ้าต่อก่อนถึงอักเนี้ยเจอรวมอันชิมวยเนี่ยกระดูกจ้าเตี้ยจ้ามาดองเตี้ยเตี้ย จ้าละอ่อนเมนเทนเกินสังคมตะก้อนประกาศเจ็บบานเชื่อรวมมเป็นตรมตรี
តោះបន្តទៅទៀតណាមើលរូបភាពទី2ចាមានពាក្យសាដាចាអានេះគឺជារូបសាដាទុំណាកូនរូបភាពនេះជារូបសាដាទុំយើងមានសាដាហើយតើយើងត្រូវបំពេញអ្វីឲ្យបានពីពាក្យសាដាទុំចាគឺយើងត្រូវបំពេញពាក្យទុំទុំប៉ុន្តែយើងសរសេរតូបសំជាមួយស្រៈអីគេកូនចាស្រៈអំឆាតាចូលរួមអានជាមួយអ្នកគ្រូសាដាទុំចាម្ដងទៀតសាដាទុំចាអបអរសាទរផងចំពោះកូនដែលចូលរួមបំពេញត្រឹមត្រូវណាតោះឥឡូវនេះយើងនឹងបន្តទៅរូបភាពទី3រូបភាពទី3របស់យើងនេះជារូបតូដូច្នេះយើងត្រូវសរសេរចាបំពេញនៅតួអក្សរអ្វីខ្លះចាគឺមានចាដើម្បីឲ្យបានតូសរសេរអ្វីខ្លះតើកូនចាគឺមានព្យញ្ជនៈតូចាហើយនឹងស្រៈអ្វីដែរកូនចានឹងស្រៈអូចាយើងអានថាតូម្ដងទៀតអានជាមួយអ្នកគ្រូតូចាតោះបន្តទៀតនេះចូលកូនចាប់ផ្ដើមអានពាក្យនេះឡើងវិញទាំងអស់តាចាជាមួយអ្នកគ្រូណាបន្តទៀតសែដាចាបន្តសំតោសែដាតុំចាម្ដងទៀតណាសែដាតុំចាបន្តតូចាអរគុណមែនទែនកូនសង្ឃឹមតាកូនប្រកបជាចូលរួមបំពេញបានតាមត្រូវណាតោះបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាត្រៀមបន្តចាតាអ្នកគ្រូមានអ្វីទៀតណាចាតោះបន្តបន្តទៀតនេះចូលកូនដែលមានសិភើសិក្សាកូលកូនយកសិភើសិក្សាកូលរបស់កូនមកខែបើកនៅទំព័រ30ដដែលចាកូនកូនទាំងអស់គ្នាត្រូវចំឡងល្បះនៅខាងក្រោមគេចំនួន1ល្បះគឺតូទាហាតេទីតៃសង្ឃឹមថាកូនប្រកាសជាយល់នៅអ្វីដែលអ្នកគ្រូបានប្រាប់កូនណាចំឡង1ល្បះនេះខាងក្រោមគេបងអស់ចាអរគុណចាហើយជាចុងក្រោយនេះអ្នកគ្រូក៏មានកដោជូនកូនកូនដែរគឺកិច្ចការផ្ទះរបស់យើងជារួមមើលកិច្ចការផ្ទះចុះកូនទាំងអស់គ្នាសង្កេតមើលកិច្ចការផ្ទះកិច្ចការផ្ទះចូលសរសេរបំពេញពាក្យខាងក្រោមឲ្យបានត្រឹមត្រូវចាអ្នកគ្រូមានចំនួនចាលេខ4លំហាត់គឺមានកខកខចាចំពោះពាក្យទី1កូនមើលអ្នកគ្រូមានតចាមានទាចាតើកូនត្រូវបំពេញព្យញ្ជនៈចាបំពេញតួអក្សរអ្វីខ្លះដើម្បីបានជាពាក្យមួយដែលត្រឹមត្រូវចាបន្តទៅទៀតកូនមើលខអ្នកគ្រូមានតូអ៊ីទីតើកូនត្រូវបំពេញនឹងមានព្យញ្ជនៈតូកូនត្រូវបំពេញស្រៈអ្វីដែរដើម្បីបានជាពាក្យដែលត្រឹមត្រូវចាដូចគ្នាដែរចំពោះកគឺកូនអ្នកគ្រូមានដអ្នកគ្រូមានស្រៈអៃតើតើត្រូវបំពេញចាតួអក្សរអ្វីដើម្បីបានជាពាក្យមួយដែលត្រឹមត្រូវហើយខក៏ដូចគ្នាដែរចាចាគុនមើលមើលចាយើងមានកន្លែងនេះគឺមាន2ណាកូនចានៅកន្លែងនេះគឺមានចាមានព្យញ្ជនៈហើយកូនត្រូវចាបំពេញព្យញ្ជនៈនេះក៏ព្យញ្ជនៈនេះក៏ព្យញ្ជនៈណាចាកូនទាំងអស់គ្នាចូលរួមកត់ទៅចាកខកខចាឲ្យកូនទៅបំពេញបន្តនៅផ្ទះបន្ថែមណាកូនត្រូវបំពេញផ្ទះរបស់កូនរៀងរៀងខ្លួនចាចាហើយហារិនីចាអរគុណមែនតែនសង្ឃឹមថាកូនទាំងអស់គ្នាប្រកបជាយល់នៅអ្វីដែលអ្នកគ្រូបានកិច្ចការផ្ទះជូនកូនអរគុណមេរៀនរបស់អ្នកគ្រូថ្ងៃនេះក៏ត្រូវបានបញ្ចប់ហើយមុនដល់បញ្ចប់បន្ទាប់ពីកូនបានសិក្សាជាមួយអ្នកគ្រូរួចកុំភ្លេចណាត្រូវលាងដៃជាមួយសាប៊ូចែលឬអាកុលឲ្យបានស្អាតដើម្បីការពារនៅជំងឺ COVID-19 ក៏ដូចជាជំងឺផ្សេងៗទៀតហើយកាន់តែពិសេសជាងទៅទៀតកូនអាចតាមដានក៏ដូចជាសិក្សាជាមួយលោកគ្រូអ្នកគ្រូបាននៅតាមបណ្ដាញទូរទស្សន៍តតក៏ពីជាទ្រទស្សន៍ដេជោ DTV និងតាមបណ្ដាញទ្រទស្សន៍ខ្សែកាបនានាក្នុងប្រទេសកម្ពុជាអរគុណមេរៀនរបស់អ្នកគ្រូត្រូវបានបញ្ចប់សូមអរគុណសូមជម្រាបលា